បស់យើងបានចូលមករស់នៅក្នុងផ្ទះថ្មីហើយឥឡូវនេះបែបឃ្លានហើយតាមធម្មតាមាន់ត្រូវផ្ដល់ចំណីបានពី2ទៅ3ដងក្នុងមួយថ្ងៃដោយលាយបញ្ចូលគ្នារវាងចំណីបើ 50% និងមុខចំណីមានកន្ទក់ចុងអង្គស្រូវជាដើមចំនួន 50% ដែរប្រសិនបើយើងមិនចង់ទិញចំណីឧស្សាហកម្មយើងក៏អាចផ្សំចំណីដោយខ្លួនឯងបានដែរដោយប្រើប្រាស់វត្ថុធាតុដើមដែលមាននៅក្នុងដំណាំរបស់យើងនឹងផ្សំឲ្យមានប្រូតេអ៊ីនប្រមាណ 19% ការផ្ដល់ចំណីហ្នឹងយើងត្រូវការសារធាតុទាំងអស់4យ៉ាងទី1គឺសារធាតុដែលហៅថាប្រូតេអ៊ីនបាទប្រូតេអ៊ីនហើយទី2ហៅថាសារធាតុធម្មពលទី3ហៅថាពពួកវីតាមីនហើយជីវជាតិហើយទី4ហៅថាពួកមីនរ៉ែសមាសធាតុចំណីដែលមានសារធាតុទាំងនោះរួមមានមុខចំណីដែលសម្បូរជាតិសាច់ឬប្រូតេអ៊ីនអាចមាននៅក្នុងកាកសណ្ដែកសៀងស្លឹកកន្ធំធេតស្លឹកដំឡូងឈើម្សៅត្រីត្រីជន្លេនកង្កែបសត្វល្អិតផ្សេងៗសារធាតុប្រូតេអ៊ីននេះមានសារៈសំខាន់ណាស់ក្នុងការជួយឲ្យការលូតលាស់សាច់និងការផលិតពងរបស់មាន់បានល្អមុខចំណីដែលសម្បូរធម្មពលមាននៅក្នុងពោតកន្ទក់ចុងអង្គកាកដូងសំណល់បន្លែផ្លែឈើដំឡូងជ្វាពពុះស្ករត្នោតកាកសំណល់ប្រេងខ្លាញ់ជាដើមចំណីនេះអាចជួយធម្មពលក្នុងការរស់នៅការស៊ីចំណីនិងការធ្វើចលនាមុខចំណីដែលសម្បូរសារធាតុរ៉ែមានក្នុងសម្បកខ្យងខ្ចៅឆ្អឹងត្រីសម្បកងាវម្សៅ DCP និងអំបិលជាដើមសារធាតុនេះជួយឲ្យឆ្អឹងមាន់លូតលាស់និងបង្កើតសម្បកសុទ្ធបានល្អបាទខ្យងខ្ចៅគេពពួកមីនរ៉ែអញ្ចឹងអាខ្យងខ្ចៅនេះវាជួយឲ្យមាន់ហ្នឹងមានគ្រប់ឆ្អឹងល្អមកទន់ហើយជួយដល់សម្បកពងមកវាកុំឲ្យសម្បកពងវាទន់ពពុះកាល់ស្យូមនេះក៏វាស្ថិតនៅក្នុងហៅថាពួកមីនរ៉ែដែរកាល់ស្យូមហើយនិងផូស្វ័រហ្នឹងគឺធ្វើឲ្យកាលណាខ្វះវាឲ្យផ្នែកវាងឹតដែរហើយនឹងទុនដៃទុនជើងវាអត់លូតលាស់បាទវាក្រិនហើយនឹងអាចជ្រុះរោមទៀតចំណីដែលសម្បូរទៅដោយវីតាមីនមានដូចជារុក្ខជាតិបៃតងស្មៅធាងស្ពៃត្រកួនចកជាដើមកសិករគួរធ្វើថ្នាលដាំស្មៅនិងត្រកួននៅជិតទ្រុងមាន់ក្នុងការងាយស្រួលផ្ដល់ចំណីបែបនេះឲ្យមាន់ចាលីចំណីមាន់ជាមួយដើមចេកកន្ទក់និងកញ្ចុងអង្គចាខ្ញុំលីនេះដើម្បីកាត់បន្ថយកុំឲ្យយើងចុះលុយខាងពេកមួយថ្ងៃខ្ញុំលីពីរដងព្រោះអីខ្ញុំដាក់ឲ្យរឿងច្រើននឹងស្នូកទៅឲ្យវាស៊ីវល់ងាយក្រៅពីលីនេះទៅយើងអាចយកស្រូវទៅទេយកមកបោះឬក៏ដាក់ស្នូកជាប្រចាំឲ្យវាចឹកយើងមានកូនត្រីកូនអីយើងអាចបាច់ឲ្យស៊ីម្ដងពីរដងបានដែរក្នុងមួយអាទិត្យពេលខ្ញុំរកចំណីរកត្រីឲ្យបានឲ្យវាស៊ីអញ្ចឹងខ្ញុំរកខ្ចងយកមកវាយឲ្យវាស៊ីដែរប្លែកប្លុកដូចជាលឹកបាសលឹកផ្ទីយើងបោចបោះទៅវាចឹកវាស៊ីដើម្បីឲ្យមានចំណីពណ៌ឲ្យតងកុំឲ្យវាខ្វះជាតិយើងគួរមានចំណីបំប៉នសម្រាប់ឲ្យមាន់ស៊ីទៀនដូចជាចំណីក្រហមព្រោះវាសម្បូរទៅដោយប្រូតេអ៊ីនសម្រាប់ឲ្យមាន់លូតលាស់ល្អហើយកសិករអាចចិញ្ចឹមចំណីក្រហមដោយខ្លួនឯងបានក្រៅពីចំណីមាន់ត្រូវការទឹកគ្រប់ពេលវេលាដើម្បីលូតលាស់និងផលិតកម្មពងរបស់វាបានល្អមាន់អាចស្លាប់បើមិនបានផឹកទឹករយៈពេល24ម៉ោងយើងត្រូវដាក់ស្នូកទឹកឲ្យបានច្រើនក្នុងរោងចិញ្ចឹមមេមាន់10ក្បាលត្រូវការទឹកយ៉ាងតិច4លីត្រក្នុងមួយថ្ងៃឯកូនមាន់10ក្បាលត្រូវការទឹក1កែវហើយទឹកត្រូវស្អាតជានិច្ច